ចា៎ឥឡូវនេះមានរឿងមួយទៀតទស្សនិកជនតាក់ទងទៅនឹងការប៉ះទង្គិចគ្នារវាងអាជ្ញាធរនិងប្រជាជនដោយសារតែឃើញថាមានករណីនៃការរំលោភចិញ្ចើមផ្លូវសាធារណៈជាច្រើនដល់ថ្នាក់ចុងសប្តាហ៍នេះគឺសាលាខណ្ឌទួលគោកតែម្ដងបានធ្វើការចោះរុះរើអាជីវកម្មដែលរំលោភយកចិញ្ចើមផ្លូវសាធារណៈតាមការបង្ហោះរបស់សាលាខណ្ឌទួលគោកហ្នឹងគឺរូបភាពនេះគឺជារូបភាពដែលបង្ហោះដោយសាលាខណ្ឌទួលគោកផ្ទាល់តែម្ដងគឺសាលាខណ្ឌទួលគោកបាននិយាយថាមុននឹងធ្វើការចោះរុះរើនេះគឺសាលាខណ្ឌបានធ្វើសេចក្តីជូនដំណឹងប៉ុន្តែអាជីវករនៅតែមិនស្ដាប់ក៏សម្រេចចិត្តប្រើធរក្តៅចោះធ្វើការរុះរើតែម្ដងដោយខាងសាលាខណ្ឌបានសរសេរថាចោះណែនាំច្រើនដងមិនស្ដាប់មិនស្ដាប់អញ្ចឹងមានតែប្រើធរក្តៅដល់ពេលប្រើធរក្តៅចាប់ដើមជេរគេថាដាក់កំហុសទៅឲ្យថាអាជ្ញាធរហ្នឹងអាងសិទ្ធអាងអំណាចចា៎ហើយការចោះរុះរើនេះគឺរុះរើតូបលក់ងាវគេហៅថាស្តង់ចាក់បេតុងលក់ងាវនៅត្រឡោកបែកផ្លូវ588ចាការពីថ្ងៃទី2មេសាកន្លងទៅនេះឃើញថាមានវិធានការបដាបដាហើយចំពោះបងប្អូនដែលគាត់មិនព្រមស្ដាប់ពេលខ្លះក៏ពិបាកដែរឃើញថាមានការចោះទៅណែនាំច្រើនដងហើយគាត់មិនព្រមអនុវត្តទៅតាមអ្វីដែលអាជ្ញាធរនឹងបានសម្រេចដូច្នេះហើយមានតែពេលខ្លះប្រាថ្នាក្តៅដូចដែលយើងបានឃើញហើយគឺធ្វើការរុះរើនឹងកំទេចចោលនៅតូបដែលរំលោភចិញ្ចើមផ្លូវការធ្វើបែបនេះគឺដើម្បីឲ្យចិញ្ចើមផ្លូវសាធារណៈហ្នឹងមានសណ្ដាប់ធ្នាប់ហើយខ្លាចទៅជាចិញ្ចើមផ្លូវសាធារណៈមែនបានន័យថាអ្នកធ្វើដំណើរហ្នឹងគាត់អាចដើរកាត់បានដោយមិនមានបញ្ហាចាស់ទស្សនិកជននៅវគ្គទី2នេះខ្ញុំនឹងជម្រាបជូននូវព័ត៌មានសំខាន់ៗបន្ថែមទៀតគណៈពេលនេះខ្ញុំសូមសម្រាប់ផ្លេសិន